ាទសូមអរគុណមុននឹងឆ្លើយសំណួរនេះខ្ញុំបាទសូមគោរពទៅដល់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃក៏ដូចជាអគ្គស្នងការនគរបាលជាតិក៏ដូចជាថ្នាក់ដឹកនាំខេត្តកំពង់ស្ពឺសូមជម្រាបជូនថាវគ្គនេះគឺជាវគ្គអន្តរាគមការពារកោតកម្មបាតកម្មនិងកបកម្មហើយសូមរាយការណ៍ជូនផងដែរថាតាមការបដោះបដាលនេះខ្ញុំចង់បញ្ជាក់ជូនដំបងបំផុតនោះខ្ញុំគ្រាន់តែចង់បញ្ជាក់ជូនថាវគ្គនេះកម្លាំងនេះមិនមែនថ្មីទេគឺជាកម្លាំងចាស់ទេហើយនេះគឺជាវគ្គបំពន់រំលឹកមេរៀនឡើងវិញតែប៉ុណ្ណោះមិនមែនថាអូវគ្គនេះទំបង្កើតឡើងឯណាទេតាមពិតក្រមនគរបាលយើងខ្ញុំនេះគឺបានចេះរួចទៅហើយគ្រាន់តែថាយើងយកមករំលឹកឡើងវិញបន្តិចម្ដងបន្តិចម្ដងហើយគោលបំណងនៃការបង្កើតវគ្គនេះឡើងទី1គឺតាមការដាក់ផែនការរបស់អាដាមនីដាមសនីសន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិលោកបានតែក្រើនរំលឹកជារឿយរឿយថាស្នងការដ្ឋាននគរបាលខេត្តទាំងអស់ត្រូវតែមានកម្លាំងអន្តរាគមហើយត្រូវតែវឹកវើជាប់ជានិច្ចដើម្បីគឺថាឲ្យវាកាន់តែគៀកបំផុតទៅលើជំនាញអន្តរាគមនេះនេះជាឆ្លាក់ការឆ្លើយតបទៅនឹងផែនការរបស់អាដាមនីដាមសនីអគ្គនគរបាលជាតិនេះទី1ទី2យើងខ្ញុំគិតថាការបដោះបដាលវគ្គនេះឡើងបង្កើតវគ្គនេះឡើងគឺជារឿយរឿយគឺសម្រាប់រក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈខ្ញុំសូមជម្រាបជូនថានៅកំពង់ស្ពឺយើងនេះយើងមានអ្នកវិនិយោគច្រើនណាស់សម្រាប់ការពារពួកគាត់សមិទ្ធផលពួកគាត់ដែលគាត់មករកស៊ីដែលកន្លងទៅយើងឃើញថាយើងមានការច្រើនបាតកម្មកោតកម្មនិងហឹង្សាផ្សេងផ្សេងបាទនេះជារឿងមួយរឿងមួយទៀតគឺសម្រាប់រក្សាសន្តិសុខជូនប្រជាពលរដ្ឋតែម្ដងវគ្គអន្តរាគមនេះពាក្យថាអន្តរាគមនេះមួយមិនមែនគិតថាតែអន្តរាគមទៅប្រក្រាបបាតកម្មកោតកម្មឬក៏បកម្មនោះទេកម្លាំងនេះយើងខ្ញុំអាចទៅជួយប្រជាពលរដ្ឋបាននៅជួបការរាំងស្ងួតទឹកជំនន់លក្ខនឹងលក្ខខ្យល់ព្យុះលក្ខនឹងលក្ខអញ្ចឹងកម្លាំងនេះគឺប្រើប្រាស់បានទាំងអស់សម្រាប់ជួយប្រជាពលរដ្ឋនៅពេលដែលប្រជាពលរដ្ឋជួបគ្រោះមហន្តរាយយើងអន្តរាគមទៅរឿងនោះក៏បានរឿងការពារកោតកម្មបាតកម្មកុបកម្មជារឿងមួយហើយតែមួយទៀតគឺយើងផ្សារភ្ជាប់ទៅនឹងការជួយប្រជាពលរដ្ឋអញ្ចឹងប្រយោជន៍ក្នុងការបង្កើតនេះគឺមានដូចដែលខ្ញុំបានរៀបការជូនមិញអញ្ចឹងបាទតើវគ្គបណ្ដុះបណ្ដាលនេះតើមានការចូលរួមពីផ្នែកពាក់ព័ន្ធណាខ្លះដែរក្នុងការជំរុញវគ្គបណ្ដុះបណ្ដាលនេះហើយជាចុងបញ្ចប់តើលោកមានការអំពាវនាវបែបណាដែរក្នុងការចូលរួមរបស់កងកម្លាំងដូចជាប្រជាពលរដ្ឋយើងបាទសូមអរគុណការដែលធ្វើឲ្យវគ្គនេះកើតឡើងគឺយើងមានការគ្រប់គ្រងនិងមានការអនុញ្ញាតពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃអគ្គស្នងការដ្ឋាននគរបាលជាតិអភិបាលខេត្តកំពង់ស្ពឺនេះគឺបានការអនុញ្ញាតឲ្យបង្កើតវគ្គនេះឡើងហើយមួយទៀតការគ្រប់គ្រងរបស់លោកខាងលើនេះពិសេសគឺអាដាមនីដាមសនីអគ្គស្នងការនគរបាលជាតិគឺមានការឧបត្ថម្ភពីគាត់ទើបយើងធ្វើការងារនេះបានម្យ៉ាងទៀតគឺយើងបានគ្រូក៏សាស្ត្រាចារ្យមួយចំនួនគឺជាគ្រូបង្គោលនៅស្នងការដ្ឋានខេត្តកំពង់ស្ពឺហើយប៉ុន្តែគ្រូមួយចំនួនទៀតគឺយើងបានកិច្ចសហការពីអង្គភាពតម្រួតបទបញ្ជានៃអគ្គស្នងការដ្ឋាននគរបាលជាតិគឺគាត់មកបង្វឹកជួយបង្វឹកបន្ថែមហើយមួយទៀតគឺខាងវិស័យឯកជនទន្ទឹមនឹងថ្នាក់ដឹកនាំក្រសួងថ្នាក់ដឹកនាំអ
គណៈស្នងការអង្គរបាជាតិក៏ដូចជាអភិបាលខេត្តកំពង់ស្ពឺក៏មាននៅប្រជាពលរដ្ឋវិស័យឯកជនដែលអស់លោកទាំងអស់ដែលគាត់មានការជឿជាក់ទុកចិត្តលើកងកម្លាំងនគរបាលជាតិគាត់នឹងជួយការឧបត្ថម្ភទាំងមធ្យោបាយទាំងសម្ភារៈបាទដូចជាកន្លងទៅគឺវិស័យឯកជនលោកអង្គញាខ្លះក៏គាត់បានជួយជារថយន្តជួយជាវថវិការដើម្បីយើងយកមកប្រើប្រាស់បង្កើតវគ្គនេះបាទបាទហើយជាចុងក្រោយនេះខ្ញុំសំណូមពរទៅដល់ប្រជាពលរដ្ឋក៏ដូចជាវិស័យឯកជនសូមឲ្យមានការជឿទុកចិត្តលើកម្លាំងប្រដាប់អាវុធពិសេសគឺកងនគរបាលជាតិនៅក្នុងខេត្តកំពង់ស្ពឺយើងខ្ញុំនេះនឹងមានសមត្ថភាពជួយប្រជាពលរដ្ឋបានជួយអន្តរាគមន៍បញ្ហាផ្សេងផ្សេងនៃប្រជាពលរដ្ឋបាននឹងជួយអន្តរាគមន៍ទៅអ្នកវិនិយោគបានទាំងស្រុងគឺថាអត់បញ្ហាអីទេហើយជាសំខាន់នោះដោយខ្ញុំបាននិយាយខាងដើមមិញហើយគ្រាន់តែរំលឹកថាយើងខ្ញុំមិនមែនបញ្ចេញកម្លាំងនេះដើម្បីបង្ហាញសាច់ដុំទៅលើអីខាងណាខាងណីអីទេប៉ុន្តែជាគោលការណ៍ដូចខ្ញុំជំរាបជូនអញ្ចឹងសភាពការបច្ចុប្បន្នយើងបានទទួលប័ណ្ណបញ្ជាហើយពីនាយឧត្តមសេនីយ៍អគ្គស្នងការនគរបាលជាតិគឺត្រៀមកម្លាំងដើម្បីទប់ទល់នឹងសភាពការដែលកំពុងតែកើតមាននេះកំពុងតែកើតមាននេះគឺយើងទប់សភាពការនេះបាទអមដល់មកឲ្យស្ងប់ស្ងាត់នេះជាការអំពាវនាវរបស់រាជរដ្ឋាភិបាលក្រសួងមហាផ្ទៃក៏ដូចជាអគ្គស្នងការនគរបាលជាតិនេះគឺជាបញ្ហាសំខាន់គឺសភាពការចំពោះមុខហើយចំពោះមុខនឹងជាសភាពការស្អីនោះអាហ្នឹងខ្ញុំមិនបាច់និយាយទេអស់លោកបានដឹងទាំងអស់គ្នាហើយប្រជាពលរដ្ឋក៏លោកបានដឹងដែរបាទហើយទី2គឺយើងត្រៀមរួចជាស្រេចយើងគិតថានៅថ្ងៃខាងមុខយើងនឹងមានបោះឆ្នោតនៅឆ្នាំ2018នេះជ្រើសតំណាងរាស្ត្រអញ្ចឹងក៏យើងត្រៀមដែរព្រោះជារាល់ដងជាបទពិសោធន៍ក្រោយការបោះឆ្នោតគឺតែងតែមានបញ្ហាអញ្ចេះមួយចុះពីរអញ្ចឹងកម្លាំងនេះអាចប្រើទៅត្រៀមនៅពេលនោះក៏បានដែរបាទ